េលលេងមួយអាហ្គានីស្ថានដូចទម្រង់លេងរបស់យើងដូចវាមិនសូវស៊ីចង្វាក់គ្នាព្រោះយើងបានហាត់ត្រឹមតែរយៈពេល3 4ថ្ងៃអឺខ្ញុំអារម្មណ៍ថាខ្លាចយើងបាត់បង់ឱកាសអឺយកបាន3ពិន្ទុតែសោកស្ដាយយើងចាញ់នាទីចុងក្រោយព្រោះគេដាក់សម្ពាធយើងខ្លាំងពេកបើមកយើងណាមួយយើងដូចជាមិនសូវមានកម្លាំងហើយអស់ក៏អរគុណដែរប្រជាជនដែលគ្រប់គ្រងខ្លាំងមែនទែនហ្នឹងហើយបងពេលប្រកួតដូចជាយើងទុំមកពីហប់ពី SEA Games លេងដូចជាមួយអាទិត្យវាលេង4ប្រកួតមកយើងមកវិញសម្រាប់បានតិចតួចមកហើយនៅទីនោះកលាករខ្លះក៏ហូបប្រសើរបានអញ្ចឹងមកដល់ពេលមកកម្ពុជាយើងវិញដូចជាហូបបានហើយមានកម្លាំងជាមុនតមកយើងណាមួយដូចជាការវឹកហាត់មួយគ្នាវាតិចពេកអញ្ចឹងដូចជាលេងមិនស៊ីសង្វាក់គ្នាហើយណាមួយកម្លាំងយើងអត់សើដល់ទេមកព្រោះតែលើកជាលើកទី1ដែរឃើញមនុស្សច្រើនមែនតើមកគ្រប់គ្រងមកគិតថាយើងលេងដើម្បីជាតិយើងខំប្រឹងលេងឲ្យអស់ពីសមត្ថភាពរបស់យើងដើម្បីប្រជាជនយើងហើយប្រទេសយើងមក